បងប្អូនអ្នកចង់បានលុបស្លឹកលុបស្លឹកខ្ញុំមាន2សេរីអានេះធូរថ្លៃជាងបន្តិចមួយ140,000នេះណាក្រៅហ្មង140,000អានេះបកង4ទឹកសុំរៀងតូចបន្តិចសុំវើលបកង4ទឹកលុបបត់បានទាំងអស់សិតលុបបត់បាននេះ140,000ដែរបញ្ជាក់បងមានក្បាលដោតចូលសាវហើយស្រាច់យកទៅមូលចូលជាមួយដងសាវអ្នកមានដងសាវស្រាប់ហើយអានេះពួកនេះ160,000ពួកនេះស្អាតខ្លាំងនេះ VIP ដែលខ្ញុំលក់ដាច់អត់ដែរសូវសល់ក្នុងស្តុកអានេះ4គ្រឿងនេះមកយកទាំង4ទៀតហើយ4គ្រឿងនេះមកយកទាំង4ទៀតប៉ុន្តែខ្ញុំនៅសល់5ក្នុងនោះក្នុងបេម្ដុំនោះទៅផ្ញើមកដល់ហើយលុបហ្នឹងខ្ញុំដាច់ស្តុកតែកន្លះខែមួយខែនេះលុបនេះស្អាតស្អាតសាហាវមិនមែនស្អាតលេងលេងទេលុបនេះហើយមិនក៏ខ្ញុំលក់បានតម្លៃធូរពួកខ្ញុំកន្លែងបោះដុំអីវ៉ាន់ច្រើនអញ្ចឹងខ្ញុំលក់តម្លៃធូរធូរទេដងសាវនោះរាប់រយដើមនេះនៅសល់ក្នុងនេះទៀតលុបពពេចនេះលុបពពេចលុបពពេចនេះអានេះនៅផ្ទះខ្ញុំចកាផ្ទះចកាលើកំពង់ចាមនេះអីវ៉ាន់មាននិយាយទៅអីវ៉ាន់មានទាំងអស់ហ្មងអត់មានថាទទួលលុយឲ្យចាំអីវ៉ាន់អត់ទេកត្រកនោះកត្រកកត្រកនៅក្នុងនេះជាង10ទៀតក្នុងកេះនេះខ្ញុំរើអីវ៉ាន់មកនៅចកាខែនេះរវល់ច្រើនបងប្អូនណាតប chat យឺតអីអធិស្ឋានផងលុបដាក់ឲ្យម៉ួយស្អែកនៅសល់លក់ខ្លួនឯងខ្លះដាក់ឲ្យម៉ួយខ្លះនិយាយទៅរបស់បើមិនស្អាតគឺអត់លក់ទិញមកសុកចិត្តទុកខ្លួនឯងខ្ញុំកំងជាងដំបងខ្ញុំកំង2ឬក៏3អញ្ចឹងអីវ៉ាន់យកមកបើអត់ស្អាតគឺទុកចោលហ្មងហើយបើស្អាតគឺលក់ដាក់លក់ហើយអរគុណណាបងប្អូនអ្នកដែលគ្រប់គ្រងអីវ៉ាន់ខ្ញុំរយៈកាលប្រហែល7 8ឆ្នាំមកហ្នឹងប្រហែលជាអ្នកស្គាល់ខ្ញុំច្រើនណាស់រឿងអីវ៉ាន់អស់នេះហើយក៏មិនបាច់ភ័យថាបោកប្រាស់អីដែរបងប្អូនណាមើលឲ្យទុកចិត្តចាំទិញបើមិនទុកចិត្តបងប្អូនកុំផ្ញើលុយមើលតលថាផ្ញើលុយមកដឹងតែបានអីវ៉ាន់ហ្មងចាំបងប្អូនផ្ញើលុយខ្ញុំអត់ចង់ថាផ្ញើលុយមក1ម៉ោងទេសួរ1ម៉ោង chat សួរខ្ញុំអត់បានធ្វើអីទេហើយរាល់ថ្ងៃនេះសូម្បីតែលើកទូរស័ព្ទតប chat ហ្នឹងអត់មានពេលតបទៀតរវល់ពេកនេះផ្ទះជាការនេះមានបពេចមានលលោកមានអីយ៉ាងដែរនេះ office ខ្ញុំកន្លែងការងារមានទាំងអស់កន្លែងណាក៏ខ្ញុំមានតុធ្វើការមានសម្ភារៈខ្ញុំដែរប៉ុស្តិ៍ផ្សារម៉ូទ័រអីមាននិយាយទៅមួយសេតហ្មង10ម៉ែត្រសល់តែ2ដើមឯអារុំហើយតែថ្ងៃហ្នឹងអង្គុយរុំមក10ម៉ែត្រហ្នឹងទៀតអញ្ចឹងអត់អីវ៉ាន់លក់ទៀតទេ។